ទ័រនេះស្អីហ្នឹងមុខសញ្ញាថ្មីយើងមកផ្ដើមម្ដងមួយជំហាន Sigma សញ្ញានេះជាតួអក្សរសង្កត់មានន័យពីរយ៉ាងខាងផ្នែក physics គឺកម្លាំងជំរុញបើវត្ថុមួយមានសម្ពាធនៅពីខាងក្រៅវត្ថុនឹងមានកម្លាំងតតាំងខាងក្នុង ការតតាំងក្រោមសម្ពាធអី ទី2វាភ្ជាប់ជាមួយនឹងតួអក្សរភាសាអង់គ្លេសគឺអក្សរ S ជាអក្សរដែលជួបនៅខ្លួនលោកវិនហុយតាអញ្ចឹងបញ្ជាក់ថាគេចង់ប្រាប់យើងថាគេជាជនល្មើសហី តែរឿងនេះម្យ៉ាងនៅសរុបមិនទាន់បានទេខ្ញុំមើល comment របស់គេផុសច្រើនណាស់មើលតាមស័ព្ទនិងសម្លេងដែលប្រើសន្និដ្ឋានបឋមបានថាគេគឺជាប្រុសការសិក្សាខ្ពស់ជាងថ្នាក់ទី12គេគឺជាអ្នកយកចិត្តទុកដាក់រឿងភាសាសរសេរនិងភាសានិយាយបានយ៉ាងច្បាស់ ម៉ែក៏ដឹងថាយកចិត្តទុកដាក់យ៉ាងល្អ មានអ្នក comment ថាគេប្រើស័ព្ទខុសគេក៏តបតភ្លាមនេះហើយគេប្រើភាសាដែលគេនិយមប្រើនៅក្នុងអ៊ីនធឺណិតញឹកញាប់ដូចជា MM7 $0 ពាក្យថា MM7 ជាអក្សរកាត់របស់ពាក្យថាល្អ$0គឺប្រែថាមិនគ្រប់ដូច្នេះគិតថាគេគឺជាអ្នកប្រើអ៊ីនធឺណិតយ៉ាងជំនាញអ្នកចម្លែកបំផុតនោះគឺមានអ្នកអ៊ីនធឺណិត A comment ក្នុងផុសរបស់គេជាតួអក្សរចម្លែកចំណែកគេក៏ប្រើតួអក្សរចម្លែកតប comment ដែរដូច្នេះខ្ញុំសង្ស័យថានេះគឺជាលេខសម្ងាត់នៃគេនិយាយគ្នា ហើយពួកនេះជាស្អីបកស្រាយយ៉ាងម៉េច ខ្ញុំនឹងកាត់ន័យមិនទាន់ចេញ ក្នុង website នេះផ្ញើសារផ្ទាល់ខ្លួនមិនបានតើពួកគេប្រើលេខសម្ងាត់និយាយរឿងដែលបើកចំហមិនបានតែលេខកូដស្មុគស្មាញម្លឹងបកស្រាយយ៉ាងម៉េចទៅ បើអញ្ចឹង ហាដុកទ័រ យើងញ៉ាំបាយសិនទៅ ញ៉ាំបាយអី ពួកកោគិតមិនចេញ សុំកាត់សិនមែនទេអូខេញ៉ាំបាយអូដឹងថានៅម្ដុំនេះខ្ញុំហៅគេមកញ៉ាំបាយជាមួយគ្នា អូ មិនស្ងាត់ម្លឹងធម្មតាចូលចិត្តនិយាយជាមួយដុកទ័រពេលញ៉ាំបាយ មែនស្អីទៅឆាប់ហៅបាយញ៉ាំតែបញ្ញាប់តែបានហើយ ទេបរិយាកាសចម្លែកណាស់ ទៅ fitness ទៅហើយ មែនហើយខ្ញុំមានណាត់ ជាមួយប៉ាខ្ញុំអី ប្រកាសហើយពេលនេះយើងជាដៃគូគ្នា អូឯងជួយត្រិនប៉ាខ្ញុំតតែ fit ម្លឹងតិចម៉ាក់គិតថាគាត់លួចលាក់ស្រីណា មិនទៅរួចទៅអ៊ំប្រុសស្រឡាញ់អ៊ំស្រីសឹងស្លាប់ ម៉ាក់ខ្ញុំនៅប្រច័នដាក់ឯងចាញ់ទៅជាមួយប៉ាញឹកញាប់ហើយម៉ាក់ឯងអត់ប្រច័នទេ មកប្រច័នអីរឿងបែបនេះម្សិលមិញខ្ញុំទៅរកម៉ាក់ហើយនិយាយពីអ៊ំប្រុសគាត់ថាទៅកាណាដាលើកក្រោយនាំអ៊ំប្រុសទៅលេងទៅ តែប៉ាខ្ញុំមិនព្រមទៅលេងជាមួយឯងទេខ្ញុំធ្លាប់បបួលគាត់ទៅលេងជាញឹកញាប់ប៉ាក៏និយាយថាចាំអក្សរអង់គ្លេស26តួមិនបានផងឯងសម្លឹងមើលខ្ញុំធ្វើអី ខ្ញុំនឹកឃើញហើយ ណែឯងញ៉ាំទៅខ្ញុំទៅសិនហើយ ដុកទ័រគិតឃើញអ្វីដែរ ជាសំដៅលើអេអ៊ីសំដៅលើអ៊ីរឿងគ្នាបែបនេះ have me and ប្រែថាម៉េច មែនលោកមែនទេពាក្យអានភាសាចិននេះលោកប្រើឈ្មោះមួយទៀតនិយាយមែនទេ នៅសន្ទនារយៈពេលក្រោយយើងជួយប្រែគ្នា ខ្ញុំប្រើរបស់នៅអ៊ីនធឺណិត ស្មានមិនដល់ថាលោកនៅចាំលេខសម្ងាត់យើងបាន ខ្ញុំមិនហ៊ានទេទៅសួរឯងផ្ទាល់ខ្លាចមានអ្នកសើបឯងធ្វើបែបនេះធ្វើអី ព្រោះត្រូវការពៀននាងវេទនាមកច្រើនហើយ ឯងមិនគួរធ្វើបែបនេះដើម្បីខ្ញុំ កុំលួងខ្ញុំរីករាយធ្វើគ្រប់យ៉ាងដើម្បីនាងរបស់នៅនឹងនាងអត់ មែន ទុកដាក់ប្រយ័ត្នផង Yes សំទោស
ដុកទ័រឯងអស្ចារ្យណាស់ដល់លេខសម្ងាត់បានហើយ ឃាតករបន្តបន្ទាប់ចូលចិត្តប្រើលេខសម្ងាត់ដើម្បីបញ្ឈឺប៉ូលីសដូចជាឃាតករពីរ៉ាស៊ីនៅអាមេរិកប្រើពេល51ឆ្នាំទម្រាំទៅដោះលេខសម្ងាត់របស់គេបាន យើងប្រើពេលម្ដងមួយថ្ងៃក៏ដល់លេខសម្ងាត់បានអស្ចារ្យណាស់ លេខសម្ងាត់គេពីរនាក់អត់ស្មុគស្មាញច្រើនដូចជាការតាក់ទងអ្នកចំណិតតែមិនក៏ចាំប្រើពាក្យអានជាភាសាចិនពីមុននាងធ្លាប់ប្រាប់ខ្ញុំថាប្រពន្ធមុនរបស់លូវិនហ៊ុយគេជាគ្រូ មែនហើយនាងជាគ្រូមធ្យមសិក្សា បង្រៀនមុខវិជ្ជាអីទៅ បង្រៀនភាសាចិន អញកុំតនិយាយអីក្នុងអ៊ីនធឺណិតឆាប់បិទភ្លាមកុំធ្វើអីល្ងីល្ងើទីមិនអញ្ចឹងខ្ញុំមិនតាក់ទងអញទៀតទេ អូខេអរគុណផ្នែក IT ក៏ឆ្លើយមកហើយអ៊ីនធឺណិតអីក៏ប្រើ VPN ក៏រក EPN មិនបានអះអាងបានថាជា Feng Kavin ទេ អញ្ចឹងចរិតនិងស្រុកកំណើតរបស់ Sigma ដឹកតើវិភាគយ៉ាងម៉េចដែរតើ ការដែលស៊ីម៉ាយកចិត្តទុកដាក់នឹងការវាយពាក្យខុសគេគឺជាមនុស្សដែលគោរពភាសាចិនទង្វើនេះបញ្ជាក់ពីអារម្មណ៍របស់គេបញ្ចាំងទៅលើខ្លួនហ្វឹងខាហ្វុនគ្រូបង្រៀនភាសាចិន សិកម៉ាថានាងវេទនាមកច្រើនហើយនឹងការពីនាងពួកគេគួរតែស្និទ្ធស្នាលគ្នាណា មើលតាមការសន្ទនារបស់គេពួកគេគួរតែស្និទ្ធស្នាលនឹងគ្នាហើយស៊ីម៉ាក៏ស្គាល់ស្រុកកំណើតរបស់ខាហ្វុនយ៉ាងច្បាស់បារម្ភពីនាងណាស់ដូចជាទៅតាមផ្លូវសហាយស្មន់ លើកមុនពេលយើងតាមមើលហ្វឹងខាវិនឃើញថានាងនិយាយទូរស័ព្ទជាមួយមនុស្សអាកំបាំងម្នាក់នឹងអាចជាសិកម៉ា តែខ្ញុំឆែកកាមេរ៉ានៅម្ដុំនឹងអស់ហើយម្ដុំនឹងមានមនុស្សច្រើនមិនដឹងថានាងនិយាយទូរស័ព្ទជាមួយនរណានោះទេ Sigma និយាយថាមានរបស់ម្យ៉ាងនៅ Feng Kavin ពិតជាផុសតាំងសំខាន់ហើយអធិការលីហើយនាងមកសួរចម្លើយហើយចាំឆែកឆេរផ្ទះនាងខ្ញុំជឿថាពិតជាបានមុខសញ្ញា តែពេលនេះយើងគ្មានផុសតាំងគ្រប់គ្រាន់ថា Feng Kavin ជាអ្នកអ៊ីនធឺណិតអេប្រការសំខាន់គឺបើជា Feng Kavin ពិតមែនពួកយើងចាត់ការតក់កុហលអាចវាយស្មៅបង្អើលពោះបានគេនឹងឈប់តាក់ទងគ្នាទៀតហើយតម្រុយពួកយើងប្រកាសជាដាច់ តែធ្វើបែបហ្នឹងមានតែសិងខឡាំ សុំតែម្ដាមខ្ញុំលើកទូរស័ព្ទសិន ណា ណែវាស្អីឯងតែមកខ្ញុំមិនឈប់សោះខ្ញុំកំពុងប្រជុំចាំតែទៅវិញ ចាំមិនបានទេបងនៅផ្ទះមានរឿងធំម៉ាក់កាន់កំបិតថានឹងសម្លាប់ប៉ាម៉ាក់កាន់កំបិតប៉ានឹងដាំខៃនៅក្នុងបន្ទប់ ម៉ាក់កាន់កបិតធ្វើអីប៉ាធ្វើរឿងអីទៅ កូនស្ដាប់ម៉ាក់ណាដានខែជាកូនដែលកើតពីសាហាយនៅខាងក្រៅរបស់ប៉ា សុកប៉ាមានកូនស្អីកើត មិនជឿអញ្ចឹងទេសួរប៉ាកូនទៅហៅគេមកសួរមក យកច្រឡំទេដឹងអី ម៉ាក់អត់យល់ច្រឡំទេ ពីឡានគឺម្ដាយធ្លាប់លេងការពីនៅក្មេងនោះចេញសារថ្មីហើយថែមទាំងពណ៌អន្តនុទៀតចាំខ្ញុំជួយកក់ឲ្យចុះណា ម៉ាក់ក៏នឹកឃើញពេលនឹងកូនអាយុ5ឆ្នាំថ្ងៃមួយប៉ាកូនក៏ទិញហ្គេមមកហើយម៉ាក់ក៏នឹកឃើញ អូនសម្លាញ់បងទិញកាដូកូនប្រុសអ្នកដឹកនាំជាមួយគ្នាដើម្បីកូនពីរនាក់ម៉ាក់ទៅណាមិនបានម៉ាក់ត្រូវរក្សាក្រុមគ្រួសារទីបំផុតប៉ាក៏លែងស្រីនឹងតែច្រើនឆ្នាំកន្លងមកម៉ាក់ក៏ធ្វើពុតជាមិនដឹងរឿងស្មានមិនដល់ទេ នៅកំដរតាចាស់ម្នាក់ពេញមួយថ្ងៃគ្មានផ្លូវទេផែនការយកចិត្តឲ្យក្មេកមិនគួរបែបនេះទេគេពិតជាសិញឈានឡើងដើម្បីពិសោធន៍រឿងនេះមកឲ្យស៊ីប៉ាទៅសើមចុងក្រោយក៏ឃើញថាកូននឹងគេកើតថ្ងៃតែមួយប្រការសំខាន់បំផុតម៉ែរបស់គេគឺជួងអ៊ីលីង
ផឹកអីដែរ ខ្ញុំយកដល់ខ្លួនឯង ឈ បា ប់ ន ណា មានកាយអ៊ំស្រី ជួងអ៊ីលីងជាអ្វីនឹងឯងជួងអ៊ីលីងជាម្ដាយឯងហ៎ឈ្មោះពីក្មេងរបស់ឯងជាសិញធានឡាន ឯងជឿឡើងហ៎ កុំគិតថាដូរឈ្មោះហើយយើងមិនដឹងណា សុំទោសខ្ញុំមិនស្រួលខ្លួនសុំទៅមុនសិ បើ នហើ ថ្ងៃ យ នេះមិននិយាយឲ្យដឹងសខ្មៅមិនឲ្យទៅឯងជាសិញធានឡានមែនទេ ប្រាប់មក ឯងជឿឡើងមែនដែរទេ មិនធ្វើពុតជាញ៉ែអាឡាន់ដើម្បីចូលផ្ទះយើងធ្វើដល់ថ្នាក់នេះមានផែនការអីមានគោលដៅអី ប្រាប់យើងមកពីឯងមិនដឹងឬមួយក៏ឯងដឹងតាំងពីដំបូង ខ្ញុំដឹងតាំងពីដំបូងហើយតែខ្ញុំគ្មានគោលដៅអីទេ គ្មានណាជាង20ឆ្នាំមុនម៉ែឯងវិទៅធ្វើឲ្យផ្ទះខ្ញុំបែកពេលនេះគឺឯងបង្ករឿងច្រើនយ៉ាងនេះការពិតឯងចង់ធ្វើអីទៅ ខ្ញុំអត់ទេខ្ញុំគ្មានចិត្តចង់ធ្វើអីទេ នៅមកធ្វើពើបើខ្ញុំមិនបង្ខំឯងមកជាមិននិយាយថ្ងៃនេះត្រូវនិយាយឲ្យដឹង ឲ្យ ស លឿនឡើងទៅលឿន ចង់ធ្វើអីគ្នាណាមកវិញហើយថ្ងៃនេះត្រូវនិយាយឲ្យដឹងសខ្មៅណាបាទគ្នាម៉ែស៊ីយូសានចង់ធ្វើអីគិតមើលទៅមិនគេមិនសារភាពទទួលស្គាល់គ្រប់យ៉ាងដែលកើតឡើងពិតជាមានផែនការពិតគេចង់ធ្វើអី ដានខៃ ប្រាប់មក ម៉ា និ ក់ យាយឲ្យដឹងសខ្មៅ ម៉ាក់កុំធ្វើបែបនេះមើល រារាំងម៉ាក់ធ្វើអីគេមកបំផ្លាញយើងណា ម៉ាក់កុំឆេវឆាវស្ដាប់ដានខៃសិនទៅ កុំជឿគេអីប្រវត្តិគេគឺស្មុគស្មាញណាស់ម៉ែគេធ្វើការក្នុងក្លឹមគេមិនមែនមនុស្សល្អទេគេបំផ្លាញក្រុមគ្រួសារយើងមិនដឹងថាគេមានផែនការអីទេគេប្រហែលត្រូវការលុយឬចង់ធ្វើបាបកូន ខ្ញុំមិនដែលគិតបែបហ្នឹងទេ ម៉ែក៏ឯងដឹងតាំងពីដំបូងហើយមិនប្រាប់ខ្ញុំឯងមានផែនការអ្វីមែនទេព្រោះវាអ្វីទៅ សូម្បីតែនាងក៏គិតអញ្ចឹងដែរហេតុអីសូម្បីតែនាងក៏មិនជឿខ្ញុំដែរ បាទគឺថាដោះស្រាយបានតែសុកកូនប្រុសក៏បានមករកថែមទាំងជាដានខៃទៀតឲ្យប៉ាទប់ទល់បែបណាប៉ាក៏វល់ដែរ ប៉ារឿងទាំងអស់នេះវាយ៉ាងម៉េចទៅ ឆ្នាំនោះពេលដែលទីផ្សារកុនដើរពេលដែលប៉ាសរសេររឿងកុនចប់ producer បាននាំអ្នកនិពន្ធនិងអ្នកដឹកនាំរឿងទៅលេងក្នុងក្លឹបហើយចុងក្រោយប៉ាក៏ហាមចិត្តខ្លួនឯងមិនបានធ្វើរឿងខុសឆ្គងចំពោះម៉ាក់ឯងប៉ាបានទៅដេកជាមួយនឹងម៉ាក់ដានខៃទាល់តែមានដានខៃតែគួរឲ្យសម្លាញ់បំផុតនោះប្រពន្ធក៏មានផ្ទៃពោះហើយប៉ាធ្លាប់គិតថាសារភាពតែអ្នកមានផ្ទៃពោះបែបនេះមិននឹងទ្រាំស្ដាប់រឿងបែបនេះបានទៅខាងនោះក៏មានផ្ទៃពោះដែរបើឆ្លោះគ្នានោះអាចនឹងបាត់បង់ទាំងម្ដាយនិងកូនប៉ាក៏ខ្លាចបាត់បង់ម៉ាក់កូននិងកូនដែរដូច្នេះហើយប៉ាក៏ត្រូវពង្រីកកតៅជាមួយនាងហើយប៉ាក៏បានឲ្យលុយមួយដុំនៅពេលដែលឡើងសម្រាលហើយគឺមិនបានតាក់ទងគ្នាទៀតនោះឡើយទីបំផុតកូនក៏បានកើតចេញមកបានឃើញពួកកូនទាំងពីរធ្វើឲ្យប៉ាស្គាល់ពាក្យថាក្រុមគ្រួសារប៉ាដឹងទូនាទីទីណាក៏ជាផ្ទះតែខាងនោះគឺជាម្ដាយដែលមិនបំពេញទូនាទីឡើងគឺឈឺញឹកញាប់ណាស់គឺធ្វើដូចជាគ្មានអ្វីកើតឡើងហើយឲ្យប៉ាកាត់ចិត្តចោលពួកឯងចាំមិនបានបែបនេះឯងទើបរឿងរ៉ាវវារ៉ាំរ៉ៃច្រើនឆ្នាំហើយតើតើកូនអាយុ5ឆ្នាំឡើងក៏5ឆ្នាំឃើញចុងទើបតែកើតប៉ាបានដឹងថាម៉ាក់ឡើងគឺបានជួបជាមួយប្រុសម្នាក់ដែលល្អនឹងនាងខ្លាំងណាស់បែបនឹងក៏ល្អដែរដូចទេវតាជួយត្រួសត្រាយផ្លូវឲ្យប៉ាក៏បានត្រៀមលុយមួយដុំគិតថាដល់ពេលដាច់ណាត់ហើយតែដែលប៉ាកាត់ចិត្តមិនបានគឺឡើងនៅថ្ងៃខួបកំណើតគេប៉ាបានទៅលេងគេពេញមួយថ្ងៃក្រោយថ្ងៃទី2នឹងប៉ាគឺមិនដែលបានជួបគេទៀតឡើយបាបកម្មរបស់ប៉ាទោះបីជាកិច្ច
ក៏មិនអាចគេចផុតបានដែរ ប៉ាច្រើនឆ្នាំមកនេះធ្លាប់គិតទៅរកដានខែខ្លះទេ បើធម្មតាទៅគឺជាកំហុសពេលខ្លះប៉ាក៏គិតថាពេលនេះគឺจะមិនហើយប្រហែលជាមានអ្នកមើលថែគេបានយ៉ាងល្អក៏ថាបានតាំងពីបានស្គាល់ដានខៃប៉ាក៏មានអារម្មណ៍ថាគឺគឺជាកូនប្រសាទដ៏ល្អមានអារម្មណ៍ថាដូចជាកូនប្រុសលុបលៀងដែលប៉ាបានបាត់បង់ទៅ ហើយចុងក្រោយគេជាកូនបង្កើតប៉ា សមានមកដល់ថាមកស្គាល់គេក្នុងស្ថានភាពបែបនេះ ខ្ញុំចង់ដឹងថាគេមានផែនការអីស៊ីយឺសាននាំគេចេញមកភ្លាមចេញមក មិនស្មានថាឯងគឺជាកូនប្រុសខ្ញុំហេតុអីបានចែងចាំដូចឈ្មោះ ម៉ាក់មានប្រុសថ្មីដើម្បីយកចិត្តគេម៉ាក់ក៏ឲ្យខ្ញុំដូរតកូលចុងក្រោយប្រុសនឹងក៏ទៅចោលម៉ាក់ហើយម៉ាក់ក៏ចោលខ្ញុំទៀតខ្ញុំចាំបានរហូតថ្ងៃខួបកំណើត5ឆ្នាំរបស់ខ្ញុំមានក្តីសុខបំផុតនៅក្នុងជីវិតពីនឹងប៉ះអត់មករកខ្ញុំទៀតទេ មួយជីវិតនេះយើងធ្លាប់សរសេររឿងជាច្រើន សមានមកដល់ថារឿងដែលកំសត់ទូឯងគឺជាខ្ញុំសោះ ខ្ញុំធ្លាប់នឹករូបភាពដែលពួកយើងជួបគ្នាម្ដងទៀតប៉ះនឹងអោបខ្ញុំយ៉ាងមានក្តីសុខតាមពិតខ្ញុំគិតតែខ្លួនឯងទេ កើតមករាប់សិបឆ្នាំធ្វើរឿងល្អមិនច្រើនធ្វើរឿងអាក្រក់ម្ដងច្រើនលើសនោះ បងបាត់ម៉ាក់ហើយខ្ញុំទៅមើលគាត់នៅក្នុងបន្ទប់តែគាត់អត់នៅទេ មិនទៅជាបែបហ្នឹង មិនដឹងដែរ ម៉ាក់នៅណាម៉ាក់កុំតាណាខ្ញុំចាត់ទៅយកម៉ាក់ឥឡូវនេះបងអូនស្រីម៉ាក់នៅហាងលក់អីវ៉ាន់ខាងក្រោមយើងទៅកុំអីប៉ានៅទីនេះហើយខ្ញុំខ្លាចម៉ាក់ខឹង ម៉ាក់ចាំមិនហើយបានធូរហើយណា ម៉ាក់មិនអីទេអត់ធ្មត់បានច្រើនឆ្នាំហើយម៉ាក់មិនចាញ់ទេស្អែកម៉ាក់តែងខ្លួនឲ្យស្អាតទៅធ្វើការនៅហាង ម៉ាក់ខ្ញុំយល់ស្រាប់តាមម៉ាក់ខ្ញុំពិតជានៅខាងម៉ាក់ ចុះឯង ខ្ញុំនៅខាងម៉ាក់ហើយ នៅខាងម៉ាក់មែនទេ ម៉ាក់កុំខ្លាចអីម៉ាក់មិនបាច់ខ្លាចទេនៅផ្ទះមិនមែនមានតែម៉ាក់ម្នាក់ទេនៅមានយើង2នាក់យើងចាំជួយម៉ាក់ យើងជួយម៉ាក់ តែផ្ទះទៅហើយមកខាងក៏មិត្តភ័ក្តិមកខាងក៏ក្រុមគ្រួសារខ្ញុំធ្វើយ៉ាងម៉េចទៅ អញ្ចឹងតើបានម្សិលមិញដានខែឆាត់មករកខ្ញុំថាមិនទំនេរមកជួយទេតាមពិតវាបែបនេះ ខ្ញុំបារម្ភពីគេម្សិលមិញគេបញ្ញាប់ចេញទៅណាមិនដឹងយ៉ាងម៉េចទេ គេក៏ហក់រឿងនេះតាំងពីដើមមកសុកក៏ត្រូវមកបោះអាក្រាតបែបនេះទៀតដូចបាត់បង់យ៉ាងម៉េចពេលតែមួយយប់ អញថាគេគិតខ្លីឬក៏អត់ ខ្ញុំក៏មិនដឹងដានខែដែលស្គាល់មករហូតជាមនុស្សដែលរស់រាយណាស់តែមិនដឹងថាគេពិតឬក៏គេធ្វើពុន ដុកទ័រអញរៀនចិត្តវិទ្យាមិនមើលចិត្តមិនធ្លុះ ខ្ញុំវិភាគមិនបានគ្រប់គ្នាទេណាថែមទាំងគេគឺជាមិត្តភក្តិខ្ញុំផង ហើយគេនិយាយកុហកមកតាំងពីដើមគេដឹងតាំងពីដំបូងហើយមែនទេថាខ្ញុំជាអ្នកណាក៏ធ្វើមិត្តភក្តិជាមួយខ្ញុំនឹងបានចូលចិត្តប៉ាខ្ញុំចូលផ្ទះរបស់យើងអីឬគេមានគោលដៅអីផ្សេងហើយខ្ញុំមិនដឹងទេដូចខ្ញុំមិនស្គាល់គេសោះតែមកគិតមើលទៅគេមានទឹកចិត្តណាស់គេព្រមធ្លាក់ពីភ្នំដើម្បីឯងរឿងនេះមិនមែនធ្វើពុតថែមទាំងគេកុហកព្រោះមិនចង់ឲ្យគេដឹងថាគេមានប្រវត្តិគួរឲ្យអាណិតជួនកាលគេចែកដានមកជួបប៉ាខ្ញុំពេលជួបហើយក៏ចង់នៅជាមួយប៉ាណាដើម្បីបំពេញក្តីស្រឡាញ់ពីឪពុកដែលបាត់បង់ទៅគេគ្មានបំផ្លាញអ្នកណានោះទេហើយគេថាយើងមិនជឿគេក៏មានហេតុផលគេទុកខ្ញុំជាមិត្តភក្តិរហូតថែមទាំងល្អនឹងប៉ាខ្ញុំណាស់តែយើងនៅតែសង្ស័យគេស្ដាប់ទៅគួរឲ្យឈឺចិត្តដុកទ័រនិយាយឯងតិចទៅគេជាមិត្តភក្តិឯងណាខ្ញុំចង់ស្ដាប់យោបល់ឯង ខ្ញុំគិតយ៉ាងម៉េចមិនសំខាន់ទេប្រការសំខាន់នាងគិតយ៉ាងម៉េច ខ្ញុំមិនដឹងទេខ្ញុំវិលវល់ណាស់ នាងស្ងប់ចិត្តបន្តិចទៅនាងសាកបិទភ្នែកដកដង្ហើមចូលឲ្យវែងសួរខ្លួនឯងទៅមើលថានាងព្រួយបារម្ភនរណាខ្លាំងបំផុត
ខ្ញុំគ្រាន់តែចង់ដឹងថាគេយ៉ាងមិនដែរគេមិនអីខ្ញុំក៏សប្បាយចិត្ត អញ្ចឹងបានហើយអញ្ចឹងទៅរកគេជាមួយគ្នាដានខែ ដុកទ័រខ្ញុំចាំបានថាពីមុនគេអត់ប្រាសោនេះទេ ពីមុនគេធ្លាប់ប្រាប់ខ្ញុំថាខ្លាច Candy មករំខានគេក៏ដូរសោទៅ ខ្ញុំសាកដាក់ថ្ងៃកើតប៉ាគេធ្លាប់សួរប៉ាខ្ញុំអូមកក៏រេបាយអស់ធ្វើចាំមិនទៅគេអត់នៅផ្ទះគេទៅណាបាន មើលទៅគេអារម្មណ៍ប្រែប្រួលបានទម្លាយអារម្មណ៍ នេះដុកទ័រនេះជាកន្លែងគេចូលចិត្តទៅញឹកញាប់ណាស់មែនទេ អាឡូ នាងណែណាបើសាមិញនាងសុំច្បាប់តែកន្លះថ្ងៃ សុំតើខ្ញុំមានរឿងបន្ទាន់ណា ខ្ញុំទៅផ្ទះវិនហ៊ុយទៅមើលកន្លែងកាត់ហេតុចាំខ្ញុំនៅទីនឹងទៅ ខ្ញុំសុំតើម៉ាដាមផ្ទះខ្ញុំមានរឿងបន្ទាន់ពិតមែន មានអ្នកណាស្លាប់អត់មានអីសំខាន់ជាងរឿងក្តី ដឹងហើយ នាងទៅធ្វើការសិនទៅខ្ញុំជាអ្នករកដានខែ បានផ្ញើរឿងដានខែផងចាំខ្ញុំទៅសួរមិត្តភ័ក្តិឲ្យថាគេមានប្រវត្តិសម្រាប់ខ្លួនទេហើយឆែកប្រវត្តិការចូលក្រុងរបស់ដានខែមានអីឆាប់ទេម៉ាណា អូខេ មើលឲ្យច្បាស់ថាមានអីគួរឲ្យសង្ស័យហ្វឹងខាវិនប្រហែលយកផតតាំងដែលសំខាន់ទៅ មិនក៏គិតថាយកទៅពីទីនេះ ខ្ញុំមិនច្បាស់ទេតែមិនចង់កាត់ចោលការដែលអាចទៅរួចខ្ញុំទៅមើលក្នុងបន្ទង់ស៊ីងខឡាន ចាម៉ាដាមឃើញអីដែរ ក្នុងកែផតតាំងមាន notebook ម៉ាក់នេះអត់ គ្មានទេអូ notebook នេះហ្វឹងខាវឹកអ្នកយកទៅដឹង ម៉ាដាម យើងជាប៉ូលីសអង្គភាពអក្រិតកម្មចង់សួរនាងរឿងពាក់ព័ន្ធនឹងលូវិនហ៊ុយ សុំទោសខ្ញុំត្រូវប្រញាប់ទៅមិនស្រួលទេ សួរតែបន្តិចមិនរំខានយូរទេ សុំទោសថ្ងៃនេះខ្ញុំមិនទំនេរពិតមែន សុំទោសខ្ញុំសុំជប់បន្ទប់ទឹកបន្តិចតែមួយផ្លែទេ នេះម៉ាដាម អរគុណលោកស្រីហ្វឹងមែនហើយពេលលោកស្រីបែកផ្លូវជាមួយនឹងលូវិនហ៊ុយទៅនៅទីនេះរហូតអីយើងសើបឃើញថាលោកវិនហ៊ុយមានចំណូលចិត្តចម្លែកពេលរៀបការលោកស្រីដឹងទេ ខ្ញុំមិនដឹងទេម៉ាដាមរកអីហ្នឹង អត់ទេគ្រាន់តែមើលទៅ ការពិតថ្ងៃនេះអ្នកទាំងពីរមកធ្វើអីមករករបស់មែនទេខ្ញុំដឹងច្បាប់ណាជួយយកនៃការឆែកឆេរមកផង មើលទៅ stress បែបនេះរបស់ពិតជានៅក្នុងផ្ទះគេហើយ ម៉ាដាមអត់បានផ្ដល់ដំណឹងមកសោះមិនដឹងថាបាននៃការឆែកឆេរមកឬអត់ទេ ចេញមកហើយ ធ្វើយ៉ាងម៉េចទៅ តាមសិនទៅប៉ូលីសនៅស៊ីម ឃើញរបស់ហើយ ឆាប់ដឹកទៅខ្ញុំសួរសៀប៉ៅហើយគេធ្លាប់សើបរឿងរបស់ដាន់ខែឆាប់ប្រាប់ម៉ាណាសើបដាន់ខែរឿងអីឲ្យម៉ាក់ខ្ញុំ អ៊ំស្រីប្រាប់ឯងហើយ លោកអើយកុំឲ្យខាត់ពេលឆាប់ប្រាប់មក ខ្ញុំបានឆែកឆេរក្តីចាស់ឃើញហើយថាគេមានប្រវត្តិការពីនៅរៀនគេធ្លាប់វាយតប់ហើយត្រូវប្តឹងផ្ដាល់តុលាការកាត់ឲ្យគេមានទោស តែចៅក្រមត្រួតពិនិត្យហើយថាគេប៉ណ្ណឹងសិនចាស់ចាំខ្ញុំផ្ញើសំណុំរឿងឲ្យម៉ាដាម ពេលហ្វឹងខាវិននៅក្នុងបន្ទប់សួរចម្លើយយើងឆែកមើលហាត់ឌីចាស់បានពីនាងហើយគួរតែដោះយកពី notebook របស់លូវិនហ៊ុយ សំណាងដែលរកឃើញមុននាងបំផ្លាញហាត់ឌីចោល បើអញ្ចឹងឆាប់ចូលទៅ ចា ប្រាប់មកមិនក៏នាងធ្វើបែបនេះមកពីនាងសង្ស័យមែនទេក្នុងហាត់ឌីសនឹងមានរឿងមិនល្អច្រើនទៅកម្ចាត់វាមែនទេហាត់ឌីសនឹងដោះពីកុំព្យូទ័ររបស់លូវិនហ៊ុយមែនទេ ខ្ញុំមិនដឹងទេខ្ញុំត្រូវការមេធាវីមុននឹងមេធាវីមកខ្ញុំមិនឆ្លើយអ្វីទាំងអស់ មិននិយាយមែនទេអ្នកឈ្មោះ Sigma ក្នុងអ៊ីនធឺណិតជាអ្នកណា ខ្ញុំមិនដឹង មិនដឹងទេគេ
ផុសក្នុងអ៊ីនធឺណិតថាជាអ្នកសម្លាប់ប៉ូលីសថែមទាំងអ្នកស្លាប់ជាលូវិនហ៊ុយស្វាមីមុតនាងពេលនេះក្នុងអ៊ីនធឺណិតកំពុងនិយាយពីរឿងនេះមិនក៏នាងមិនដឹង ខ្ញុំមិនបានចាប់អារម្មណ៍រឿងទាំងអស់នេះ ស៊ីកម៉ាម្នាក់នេះបានប្រើលេខសម្ងាត់តាក់ទងជាមួយអ្នកអ៊ីនធឺណិតឈ្មោះអេយើងដោះលេខសម្ងាត់បានហើយនាងដឹងថាវាជាស្អីអត់មកធ្វើស្ងាត់ណាពួកនេះគ្រាន់តែជាពាក្យអានភាសាចិននាងជាគ្រូបង្រៀនភាសាចិនមិនថាមិនដឹង ព្រោះខ្ញុំមិនដឹងប្រាប់ហើយមុនមេធាវីមកខ្ញុំមិនឆ្លើយអ្វីទាំងអស់ បានអញ្ចឹងនាងអង្គុយចាំបែបនេះទៅពេលនេះខ្ញុំបញ្ជាឃុំខ្លួននាងនៅទីនេះនាងអង្គុយគិតមើលឲ្យច្បាស់ទៅថានៅចាំអីបានខ្លះកុំគិតថាបំផ្លាញហាត់នេះឲ្យវាចប់រឿងយើងកំពុងជួសជុលពេលសំណុំរឿងចេញមកចាំមើលដល់ពេលហ្នឹងនាងធ្វើជាមិនដឹងយ៉ាងម៉េច រឿងដែលដាន់ខាវាយគេតឡាការឲ្យអ្នកជំនាញវាតម្លៃសភាពចិត្តគេមានជំងឺបាយផូឡាដំណាក់កាលធ្ងន់ធ្ងរអ្នកជំនាញណែនាំឲ្យគេទៅចូលព្យាបាល ចាស់បន្ទប់នេះ អញ្ជើញ សួស្តីគ្រូពេទ្យយ៉ាងពីមុននេះជាសាស្ត្រីក្នុងតុលាការជាមួយគ្នាគ្មានការសុំការណែនាំថ្ងៃនេះរំខានហើយណា កុំនិយាយបែបនេះអីគ្រាន់តែជួយលោកក៏បានហើយអង្គុយទៅលោកចង់ដឹងរឿងរបស់ទួងទិញឈិញមែនទេ មែនណា គ្មានបញ្ហាតាមពិតការនោះខ្ញុំនៅជាពេទ្យស្តារនៅឡើយមើលតាមកំណត់ត្រាពេទ្យដែលព្យាបាលក្រោយទួនទិញឈិញមកទីនេះជាលើកដំបូងគេចេញចូលទីនេះជាច្រើនដងដំបូងអារម្មណ៍របស់គេប្រែប្រួលខ្លាំងណាស់ជាកើតជំងឺបៃផូឡាធ្វើឲ្យគេមានអារម្មណ៍ពីរពេលនឹងគេមានប្រតិកម្មខ្លាំងក្លាគេថែមទាំងវាយមន្ត្រីពេទ្យថែមទៀតយើងត្រូវបញ្ជូនគេទៅបន្ទប់ឃុំខ្លួនពេលជំងឺគេរើឡើងគេមិនព្រមញ៉ាំបាយសោះមិនព្រមទទួលការព្យាបាលសូម្បីតែពេលខ្ញុំនិយាយជាមួយគេក៏គេមិនតបជាមួយខ្ញុំដែរ ខ្ញុំជាអ្នកជំនាញផ្នែកចិត្តវិទ្យាទើបខ្ញុំចង់ដឹងថាជំងឺរបស់គេនេះកាលពីវ័យក្មេងដែលឈឺចាប់អត់ មែនហើយបទពិសោធន៍ពីវ័យក្មេងប៉ះពាល់គេខ្លាំងណាស់សំណាងគេឆ្លងផុតហើយព្រមទទួលយកការព្យាបាលតាមពិតគេប្រកែកណាស់ជំងឺបៃផូឡាធ្ងន់ធ្ងរបែបនេះគេក៏ជាបានពេលរបស់គេពេញចិត្តនឹងលទ្ធផលហើយក៏អនុញ្ញាតឲ្យគេទៅផ្ទះ ហើយក្រោយពីទៅផ្ទះជំងឺរបស់គេមានកម្រើកទៀតទេ ពេលគេទៅផ្ទះហើយពេលខ្លះក៏មកលេងខ្ញុំនិយាយលេងជាមួយខ្ញុំយូរណាស់គេនិយាយជាមួយខ្ញុំរឿងឧបសគ្គកើតឡើងនៅក្នុងជីវិតគេក៏អាចចាត់ការបានគេថាគ្មានក្តីសុខគេចង់នៅម្នាក់ឯងទៅរកកន្លែងដែលស្ងប់ស្ងាត់ ហើយលោកដឹងទេកន្លែងដែលគេនិយាយជាកន្លែងណាទេ គេឲ្យរូបថតខ្ញុំមួយសន្លឹកគេថាទីនឹងស្ងប់ស្ងាត់ខ្លាំងណាស់ រូបនៅជ្រុងនោះមែនទេ មែនណាស់មិនក៏លោកដឹង ខ្ញុំធ្លាប់ឃើញរូបនេះនៅផ្ទះរបស់គេលោកដឹងទេទីនេះជាកន្លែងណា វាជារីសត ម៉ាដាមផ្នែក IT បានធ្វើហាត់នេះរួចហើយគឺពីសំណុំរឿងមកហើយធ្វើបើធ្លាប់បំផ្លាញតែសំណាងល្អគឺហៅមកវិញបានប្រហែលជាមានតម្រុយ ក្នុងនេះមានអីមានសំណុំរឿងរបស់ស៊ីកម៉ាអត់ គ្មានទេគ្មានពាក់ព័ន្ធជាមួយស៊ីកម៉ាទេប៉ុន្តែមានคลิปច្រើនណាស់ បើកមើលទៅ ហើយវាយ៉ាងម៉េច ខ្ញុំឈឺណាស់ ប្រាប់ហើយមែនទេ កុំណា ចង់ជាប់ម្លឹងគ្រាន់តែឃើញក៏ឈឺហើយ រូបចិត្ត ឈុំបាត់ទៅ តែមើលរកពីហ្វឹងខាវិនមិញហ្នឹងគឺឈឺណាស់គ្មានក្តីសុខសោះឃើញច្បាស់ថាត្រូវបង្ខំមិនមែនពេញចិត្ត មិនថាពេញចិត្តឬអត់តែនេះជាកម្លាំងជំរុញចិត្តដែលហ្វឹងខាវិនសម្រាប់លូវិនហ៊ុយពេលនេះទៅសួរចម្លើយគេទៀត បានហើយខ្ញុំមិនចង់មើលទេកុំបាក់ឲ្យខ្ញុំមើលទៀតអី ដែលពួកនេះថតទុកពីមុនថ្ងៃដែលកើតហេតុនាងនឹងលូវិនហ៊ុយស្វាមីមុននឹងពូគូជីមកជាលេងសប្បាយរំភើបណាស់ដែលកន្លងមកនាងចង់លាក់បាំងប៉ូលីសបំផ្លាញផតតាងព្យាយាមបំផ្លាញផតតាងព្រោះមិនចង់ឲ្យគេឃើញរបស់អស់នេះតែពេលនេះនាងមិនបាច់លាក់ទេនាងអាចនិយាយរឿងនៅថ្ងៃនឹងបានការពិតនៅថ្ងៃកើតហេតុមានរឿងអីទៅពេលពួកនាងលេងសប្បាយហើយក្រោយពីពូគួជីទៅវិញនាងក៏សម្លាប់លូវិនហ៊ុយហ៎ ខ្ញុំមិនបានសម្លាប់គេទេគេបង្ខំឲ្យខ្ញុំធ្វើអីដែលខ្ញុំមិនចង់ធ្វើខ្ញុំគ្រាន់តែចង់បានคลิปអស់នឹងមកវិញ គេបង្ខំនាងហ៎
គេបង្ខំនាងមិនបាច់ធ្វើក៏បាននាងតបបដិសេធនឹងគេឬប្តឹងប៉ូលីសក៏បានដែរ ម៉ាដាមពេលខ្ញុំរៀបការជាមួយនឹងគេខ្ញុំមិនដឹងថាគេជាមនុស្សបែបនេះខ្ញុំមិនដឹងថាគេជាមនុស្សរកចិនថែមទាំងចូលចិត្តគ្រប់គ្រងគេមិនត្រឹមតែបង្ខំឬធ្វើដាក់ខ្ញុំនៅធ្វើទរណកម្មដាក់ខ្ញុំទៀតពេលគេបង្ខំខ្ញុំបានម្ដងហើយគេក៏លួចថតឃ្លីបទុំហើយចូលមកគំរាមខ្ញុំឲ្យខ្ញុំដេកជាមួយគេបែបនេះបន្តគេធ្ងន់ធ្ងរឡើងរាល់ថ្ងៃខ្ញុំធ្លាប់ប្រឆាំងហើយខ្ញុំថាលែងលះជាមួយគេតែគេគំរាមខ្ញុំគេថានឹងផ្ញើឃ្លីបអស់នឹងទៅឲ្យខាងសាលាឲ្យសិស្សគ្រប់គ្នាបានមើលហើយឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅខ្ញុំចង់ស្លាប់ណាស់ ឬនាងចង់ឲ្យគេស្លាប់តាមចម្លើយរបស់ពូគូជីពេលគេទៅវិញហើយនាងនៅក្នុងផ្ទះមិននាងមិនព្រមទៅវិញព្រោះនាងគុំគួនលូវិនហ៊ុយស្វាមីមុនរួចហើយនាងក៏សម្លាប់គេ ខ្ញុំអត់ទេខ្ញុំមិនបានសម្លាប់គេទេជប់នឹងពេលគូពូជឺទៅវិញ លើកក្រោយចាំមកទៀតណា បានហើយចាំណាត់ទៀត លោកទទួលពាក្យថាលើកនេះជាលើកចុងក្រោយហើយនឹងឲ្យឃ្លីបមកខ្ញុំមែនទេ ខ្ញុំនៅលេងមិនទាន់ឆ្អែតទេថែមទាំងនាងក៏សប្បាយម្លឹងលេងច្រើនទៀតក៏ល្អ លោកថាម៉េចនឹងលោកធ្លាប់ទទួលពាក្យថាឲ្យមកខ្ញុំលោកដោះលែងខ្ញុំទៅលូវិនហើយឲ្យមកខ្ញុំមកខ្ញុំសូមវល់ ចាំខ្ញុំទឹករួចសិនទៅមិនទៀងទេអាចនៅមានអារម្មណ៍លេងជាមួយនាងសាជាថ្មីដូចជាគិតអញ្ចឹងចង់លួចកុំព្យូទ័រខ្ញុំហ៎យល់សពទៅ ខ្ញុំឆ្លៀតឱកាសពេលគេដេកលូក៏មកលួចណូតបុកនឹងទៅខ្ញុំមិនដឹងថាបន្ទាប់មកមានអ្នកទៅសម្លាប់គេទេ ពេលនាងបានកុំព្យូទ័រមកហើយនាងមានបកទៅវិញទេហើយបានជួបអ្នកណាទៀតអត់ អត់ទេម៉ាដាមខ្ញុំនិយាយពីអ្វីដែលខ្ញុំដឹងអស់ហើយចំណែករឿងផ្សេងខ្ញុំមិនដឹងទេ លឺវិនហើយដឹងច្បាស់ថានាងចង់យកកុំព្យូទ័រមិនព្រមឲ្យនាងយកបានងាយៗទេដូចជាមានអ្នកជួយនាងអ្នកដែលជួយនាងប្រហែលជាអ្នកសម្រាប់លឺវិនហើយ បលែងព័ត៌មានទៅបើស៊ីកម៉ាផ្សំគំនិនគេពិតជាសង្ស័យហើយយើងនឹងបញ្ឆោតគេចេញមកបាន ទទួលបញ្ជា សួស្តីសំទោសចង់សួរលោកថាមានធ្លាប់ឃើញម្នាក់នេះដែរអត់នេះម្នាក់នេះ អូអូនប្រុសបន្ទប់លេខ4គេនៅកន្លែងនោះគេមកច្រើនថ្ងៃហើយមិនឃើញចេញទៅណាសោះ អរគុណដានខែដានខែដានខែ Đằng Khai Đằng Khai Anh nhưng mà trái Đựcទៅលោកតាំងចិត្តមករកខ្ញុំហ៎ Mất đây thế Đắc ta Phân Kha Vân tra không khuôn tớp khâm tầm này Bộ anh này ná khâm tờ rộng Đã ta mong tụi lên máu đừng khơi hơi Mày ta chạy bạp ní Bộ niên đi dịch gì ta Khiêm tờ đó tinh rồi bỏ ai Xong tao này មិនពាក់ព័ន្ធនឹងនាងទេ Tê vẹ bọn nâng khâm
ពេលនឹងខ្ញុំមិនគួរសង្ស័យមិនគួរសួរឯងថាហេតុអីឯងល្អនឹងខ្ញុំនឹងប៉ាម៉ាក់រហូតមកខ្ញុំមិនគួរសង្ស័យឯងបែបហ្នឹង ខ្ញុំជាអ្នកធ្វើខុសមុនក្នុងឋានៈជាមិត្តភក្តិខ្ញុំមិនប្រាប់ការពិតដល់នាងខ្ញុំលាក់បាំងរហូតមកខ្ញុំធ្លាប់ព្យាបាលជំងឺផ្លូវចិត្តជាជំងឺបៃប៉ូឡាម៉ាក់ខ្ញុំមិនល្អដាក់ខ្ញុំម៉ាក់រត់ទៅជាមួយប្រុសផ្សេងថែមទាំងមិនប្រាប់ខ្ញុំសូម្បីតែមួយម៉ាត់ពេលនឹងផែនដីទាំងមូលដូចបោះបង់ខ្ញុំចោលអញ្ចឹងខ្ញុំសល់តែម្នាក់ឯងខ្ញុំខ្លាចជាមនុស្សប្រើហិង្សាចង់ធ្វើបាបមនុស្សចង់ទម្លាយអារម្មណ៍ខ្ញុំត្រូវគេចាប់យកទៅព្យាបាលខ្ញុំប្រាប់នាងថាខ្ញុំចូលចិត្តនៅជាមួយមនុស្សស្លាប់តែខ្ញុំមិនចូលចិត្តនៅជាមួយមនុស្សរស់ព្រោះខ្ញុំខ្លាចណាស់ខ្ញុំខ្លាចគេដឹងពីអតីតកាលរបស់ខ្ញុំនិយាយរហូតមកថាក្រុមគ្រួសារខ្ញុំមានក្តីសុខគាត់តែប៉ាឆាប់ស្លាប់តែខ្ញុំមិនស្មានថាបានជួបប៉ាម្ដងទៀតសោះពេលនឹងខ្ញុំទាន់ហន់ពេកខ្ញុំជួបខ្លួនឯងមិនឈប់ថាគួរធ្វើយ៉ាងម៉េចខ្ញុំវល់ណាស់ខ្ញុំគួរតែប្រាប់គាត់ល្អទេថាខ្ញុំជាកូនគាត់ថាខ្ញុំជាឡាំងតែនៅក្នុងផ្ទះនាងមានច្រាសដុសធ្មេញ4ដាក់ជាមួយគ្នាក្រុមគ្រួសារកក់ក្ដៅមានក្តីសុខណាស់បើខ្ញុំនិយាយទៅនឹងបំផ្លាញក្រុមគ្រួសាររបស់នាងខ្ញុំបានត្រឹមតែប្រាប់ខ្លួនឯងថាគ្មានអីកើតឡើងទេពេលដែលខ្ញុំឃើញឈ្មោះពីជាសានខ្ញុំក៏កុហកខ្លួនឯងទៀតមិនបានគាត់ជាពីសានដែលម៉ាក់ខ្ញុំនិយាយញឹកញាប់ខ្ញុំនឹងប៉ាមានអារម្មណ៍ស្និទ្ធស្នាលយើងចុះសម្រុងនឹងគ្នាណាខ្ញុំចង់នៅក្បែរគាត់ចង់ស្គាល់គាត់ខ្លាំងជាងនេះខ្ញុំមិនស្មានថាយើងចុះសម្រុងគ្នាបែបនេះសោះពេលនេះនាងជាមិត្តភក្តិខ្ញុំជីវិតដែលកន្លងមកខ្ញុំមិនដឹងថាមានក្តីសុខបែបនេះទេរាល់លើកខ្ញុំទៅផ្ទះនាងប្រៀបដូចជាផ្ទះខ្លួនឯងអញ្ចឹងមានប៉ាដែលរងចាំខ្ញុំនិយាយរឿងរ៉ាវឲ្យប៉ាស្ដាប់ជាច្រើនដោយមិនចាំបាច់លាក់បាំងខ្ញុំមានអារម្មណ៍ថាគាត់ល្អជាមួយខ្ញុំដូចជាកូនម្នាក់មិននៅក្នុងក្តីសម័យទៀតទេព្រោះថាខ្ញុំមានប៉ាដែលល្អណាស់ខ្ញុំមានអារម្មណ៍ថាមានក្តីសុខកក់ក្ដៅណាស់ទោះតែម៉ាក់នាងដឹងរឿងគ្រប់យ៉ាងទាំងអស់កាន់កបិតមកចង់សម្លាប់ខ្ញុំប៉ាអុកខ្ញុំចូលបន្ទប់ភ្លាមខ្ញុំនិយាយរឿងពីមុនប្រាប់គាត់បានតែសើចលាយយំតាមពិតរកកូនដូចខ្ញុំឃើញគាត់គ្មានក្តីសុខអីមិននិយាយឲ្យដឹងសខ្មៅមិនឲ្យទៅឯងជឿឡើងគាត់មិនដែលគិតតាមរកខ្ញុំសោះគាត់មិនត្រូវការកូនដូចខ្ញុំតាំងពីដំបូងខុសពីខ្ញុំមានក្តីសុខណាស់សម្ព័ន្ធភាពដែលធ្លាប់មានឲ្យគ្នារលាយបាត់មួយប្រពេចភ្នែកគាត់និងខ្ញុំមានកំផែងខាំងគ្នារហូតទោះខ្ញុំខំប្រឹងឡើងយ៉ាងម៉េចក៏គាត់ច្រានខ្ញុំទម្លាក់វិញដែរភពរបស់ខ្ញុំមានតែម្នាក់ឯងគត់ដោយការពីតូចអញ្ចឹងឯងកុំបំផ្លាញខ្លួនឯងអីត្រង់នេះវាឈឺប៉ុណ្ណាក៏មិនស្មើនឹងឈឺត្រង់នេះដែរលោកនៃការពិតវាឈឺចាប់ណាស់ហើយកាមណាស់មិនប៉ិតទេពេលនេះទៅឯងមិននៅម្នាក់ឯងទេឯងជាបងប្រុសខ្ញុំឯងមិនអាចការទៀតទេឯងកុំល្ងីល្ងើទៀតអីឯងមិនត្រឹមតែមានប្អូនស្រីទេតែមានមិត្តភក្តិដូចជាខ្ញុំទៀតថ្ងៃក្រោយបើមកជាមួយគ្នាល្អទេតែមកពេលរដូវក្តៅណារដូវនេះរដូវរងាបន្តិចហើយ
នាងឈួតទេចាប់នាងធ្វើអីខ្ញុំសូមប្រកាសគ្រប់គ្នាដឹងថាប៉ូលីសអត់ខ្ញុំនឹងសម្លាប់ប៉ូលីសម្នាក់ទៀត ពេលស៊ីក្មាដឹងថានាងត្រូវឃុំខ្លួនគេក៏បញ្ញាប់ផោថានឹងសម្លាប់ប៉ូលីសពួកនាងត្រូវជាស្អីនឹងគ្នាប្រាប់មកពួកនាងរួមដៃគ្នាសម្លាប់លូវិនហុយមែនទេគេជាអ្នកណា ពេលមុននេះពួកនាងប្រើលេខសម្ងាត់តាក់ទងគ្នាពួកនាងពិតជាស្គាល់គ្នាពេលនេះស៊ីក្មាកំពុងតែធ្វើឲ្យតែជារឿងធំគេធ្លាប់ថាសម្លាប់លូវិនហុយពេលនេះថានឹងសម្លាប់ប៉ូលីសទៀតបាននាងមិននិយាយនឹងមានរឿងធ្ងន់ធ្ងរបានទុកថានាងធ្វើដើម្បីខ្លួនឯងឬធ្វើដើម្បីគេក៏បានដែរកុំលាក់បាំងទៀតអីឆាប់និយាយមកស៊ីក្មាជាអ្នកណាទៅ គេជាសិស្សដែលខ្ញុំធ្លាប់បង្រៀនគេឈ្មោះឈិនជឺហ្វាំង ព